្នាំខ្មែរកែរោគទូទៅខ្ញុំបាទគ្រូថ្នាំឱសថបុរាណប៉ុលសេរីសូមចែករំលែកចំណេះដឹងទូទៅជូនដល់បងប្អូនទាំងអស់គ្នាថ្នាំឈឺថ្មិញយកខ្ទឹមស3-4កំពឹសបុកលាយជាមួយនឹងអំបិល1ចិបបន្ទាប់មកវេចខ្ចប់នឹងក្រណាត់ឬក៏សំឡីហើយយកមកបៀមឬក៏ខំឲ្យចំនឹងចំណុចថ្មិញដែលកំពុងឈឺរយៈពេល30នាទីបន្ទាប់មកយើងយកចេញហើយអាការៈដែលធ្លាប់តែឈឺបើកខ្ទោកផ្សាក្នុងថ្មិញនឹងបាត់ដូចគេបេះសូមអរគុណរបៀបធ្វើឲ្យថ្មិញសបងប្អូនគ្រាន់តែយកខ្ជុងមួយដុំបុកលាយជាមួយនឹងអំបិលបន្ទាប់មកយកច្រាសដុសថ្មិញយកមកដុសដូចដែលយើងដុសថ្មិញសពមួយដងត្រឹមតែរយៈពេល2ដងទៅ3ដងធានាថាថ្មិញបងប្អូននឹងសស្អាតថ្នាំព្យាបាលលៀនឌីសឆ្អឹងកងឬមួយក៏កប់សរសៃឆ្អឹងកងសូមយកមើមខ្ជាយចំនួន2ខាំហើយនឹងមើមខ្ញីចំនួន2ខាំដាំទឹកចំនួន1លីត្រហូបជាប្រចាំ3ថ្ងៃទៅ5ថ្ងៃអាការៈនឹងបានធូរស្បើយជាក់ជាពុំខានថ្នាំផ្ដាច់បារីហើយនឹងស្រាស្មៅក្បាលរុយអាចផ្ដាច់បារីហើយនឹងញៀនស្រាបានវិធីប្រើយកស្មៅក្បាលរុយហាលឲ្យស្ងួតដាំទឹកផឹកក៏បានឆុងហូបក៏បានឬក៏យកទាំងស្រស់យកមកទំពាហូបក៏បានដែរធានាថាពេលដែលហូបហើយធ្វើឲ្យអណ្ដាតស្ពឹកមិនដឹងរសជាតិស្រាហើយនឹងបារីទេថ្នាំបំបត្តិក្លិនមាត់ឬក៏ស្អុយមាត់យកផ្លែក្រូចសើច2ផ្លែច្របាច់ដាក់ដបទឹកចំនួន1លីត្រហូបជាប្រចាំធានាថា3ថ្ងៃនឹងបាត់ស្អុយមាត់ហើយនឹងក្លិនមាត់ហើយថ្នាំបើកម្លាំងដើមបាសឬផ្ទីដាំទឹកក៏បានត្រាំស្រាក៏ពូកែសម្រាប់បងប្អូនដែលខ្សោយអសមត្ថភាពមិនខ្លាំងសូមពិសាស្រាថ្នាំត្រាំជាមួយដើមបាសឬផ្ទីចោះមិនខុសបំណងទេថ្នាំបាយបានយកស្លឹកមរុំហាលឲ្យស្ងួតបុកឲ្យម៉ត់ជាម្សៅឆុងជាមួយទឹកក្តៅហូបមួយថ្ងៃ2ដងមួយដងមួយស្លាបព្រាកាហ្វេឆុងទឹកក្តៅមួយកែវហូបហើយបាយបានសម្រានលក់ស្រួលមានសុខភាពល្អសូមពិសាស្លឹកមរុំថ្នាំដេកលក់ចេកណាំវ៉ាជួយឲ្យដេកលក់ស្រួលទល់ភ្លឺហើយក៏ជាថ្នាំក្រពះពោះវៀនដែរបងប្អូនដែលមានបញ្ហាក្រពះពោះវៀនពិបាកបត់ជើងធំសូមពិសាចេកណាំវ៉ាបានទាំងដេកលក់ស្រួលបានទាំងព្យាបាលក្រពះមើមស្មៅក្រវាញ់ជ្រូកព្យាបាលស្រវាំងភ្នែកមើលបែកផ្សែងមើលមិនច្បាស់ឧស្សាហ៍ហៀរហូរទឹកភ្នែកទឹកដក់បាតភ្នែកជាដើមសូមពិសាមើមស្មៅក្រវាញ់ជ្រូកស្រស់ស្រស់មួយថ្ងៃមួយមើមឬក៏ពីរមើមធានាថានឹងមើលច្បាស់ល្អដើមអំពិលប្រក់ផ្លែព្យាបាលរោគស្ត្រីទូទៅជ
ាពិសេសបងប្អូនស្ត្រីដែលមានរដូវឈឺចុកចាប់រោគគ្រុនរោគខ្យល់សូមយកដើមអំពិលប្រក់ផ្លែដាំទឹកផឹកធ្វើឲ្យរដូវមកស្រួលមិនគ្រុនមិនរហិតរហៃដៃជើងញ៉ាំហើយដេកលក់ស្រួលសូមអរគុណសូមជូនពរពុកម៉ែបងប្អូនទាំងអស់គ្នាឲ្យមានសុខភាពល្អកុំឲ្យមានជំងឺអ្វីៗមកបៀតបៀនឲ្យសោះ